បានអនុញ្ញាតគ្រប់នៅជំរឿសួរពលមែបងប្អូនអោកគ្នាសូមដល់ស្រង់ចត្តប័ត្រសារព័ត៌មានមួយទីបំផាត់រដ្ឋាភិបាលសម្រេចបិទបញ្ចប់ការលោកដោរីទិនីភ្នំពេញនិងក្រុងតាក្មៅដោយអនុញ្ញាតឲ្យចេញចូលបានសម្តេចតេជោនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅថ្ងៃទី3ខែអូសភាឆ្នាំ2021នេះបានសម្រេចបិទបញ្ចប់ការបិទគប់ភូមិសាស្ត្ររីទិនីភ្នំពេញ នៅក្រុងតាខ្មៅនៃខេត្តកណ្ដាលហើយប៉ុន្តែតំបន់ប្រជុំខ្លះមួយចំនួនអាចនៅតែបន្តបិទគប់នេះបើយោងតាមសេចក្តីសម្រេចដែលបង្ដាញថាប៉ុនមាន Fresh New ទៅទទួលបានផ្លូវការការស្រាវជ្រាវបិទបញ្ចប់ការបរិបទទួល Lock down នេះ បានអនុញ្ញាតឲ្យពលរដ្ឋទូទៅអាចចេញចូលឬឆ្លងកាត់រាជធានីភ្នំពេញនិងក្រុងតាខ្មៅបានក៏ប៉ុន្តែទូបីជាយ៉ាងនេះក្តីរដ្ឋាភិបាលអនុញ្ញាតបន្តឲ្យអនុវត្តវិធីនានាកាលដែលដលដាលចំពោះតំបន់ទាំង៣ជាពិសេសតំបន់លឹងទុំតំបន់ក្រហមសេចក្តីសម្រេចរបស់រដ្ឋាភិបាលបានសម្រេចដូចនេះថាប្រការ1 ការបញ្ចប់ការបំផ្ទុបភូមិសាស្ត្ររាជធានីភ្នំពេញក្នុងក្រុងតាខ្មែរខេត្តកណ្ដាលដែលត្រូវបានសម្រេចដោយសេចក្តីសម្រេចលេខ49សសរចុះថ្ងៃទី14ខែមេសាឆ្នាំ2021និងសេចក្តីសម្រេចលេខ54សសរចុះថ្ងៃទី26ខែមេសាឆ្នាំ2021របស់រដ្ឋាភិបាលចាប់ពីថ្ងៃទី6ខែសុភាឆ្នាំ2021នេះតទៅប្រការ2 ការដាក់ចែងលវិធានការបិទគប់សម្រាប់ផ្នែកណាមួយនៃភូមិសាស្រ្តរាធានីភ្នំពេញឬក្រុងតាខ្មៅនៃខេត្តកណ្ដាលព្រមទាំងការដាក់ចែងវិធានការចាំបាច់ផ្សេងទៀតដើម្បីប្រយុទ្ធ នឹងការទប់ស្កាត់ការឆ្លងរេរាដាលនៃជំងឺកូវីដ -19 គឺជាសមត្ថកិច្ចរបស់គណៈអភិបាលរាជធានីភ្នំពេញសម្រាប់ភូមិសាស្ត្ររាជធានីភ្នំពេញឬគណៈអភិបាលខេត្តកណ្ដាលសម្រាប់ភូមិសាស្ត្រក្រុងតាខ្មៅនិងខេត្តកណ្ដាលដោយប្អាយលើស្ថានភាពវិវត្តនៃការរេរាដាលនៃជំងឺកូវីដ -19 នៅក្នុងភូមិសាស្ត្រស្ថិតក្រោមសមត្ថកិច្ចរបស់ខ្លួននិងដោយត្រូវអនុវត្ត ស្របតាមអនុក្រឹត្យលេខ57អនក្របកចុះថ្ងៃទី31ខែមីនាឆ្នាំ2021ស្ដីអំពីវិធាននៃការរកតបាលដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 និងជំរុញឆ loan <Sanly> ការសហហួរនិងប្រកបដោយក្រទណៈធនធានធងប់ផ្សេងទៀត នៅអនុក្រឹត្យលេខ37អនក្របកកចុះថ្ងៃទី12ខែមីនាឆ្នាំ2021ស្ដីអំពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺឆ្លងនៃកាយសាហាវនិងប្រកបដោយការធ្ងកធ្ងប់ផ្សេងទៀតព្រមទាំងលិខិតបទកថាតៈយុទ្ធពពន្ធជាធរមានពពន្ធជាធរមានផ្សេងផ្សេងទៀតប្រការ3បទបញ្ញត្តិទាំងឡាយដែលផ្ទុយទៅនឹងសេចក្តីសម្រេចនេះត្រូវទុកជានិរាករប្រការ4 រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងកាភិជ្ជរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងរដ្ឋមន្ត្រីក្រសួងប្រធានគ្រប់គ្រងស្ថាប័នពាពាន់និងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលត្រូវទទួលបន្ទុកអនុវត្តគីតីសម្រាប់នេះ តាមភារកិច្ចរីរៀងខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅហើយជួបគ្នាបញ្ចប់នៅអធិបតីតើមិនសិនហើយបងប្អូនដែលមិនទាន់បានចុះ Subscribe សូមជួយ Subscribe ដើម្បីទៅបាននៅព័ត៌មានផ្សេងៗបាទសូមអរគុណសូមគោរពលា